បាទសួស្តីនៅក្នុងមេរៀនទី2ការសម្ដែងចាញ់នៃសាយនឹងយើងមានលំហាត់គំរូដែលដកស្រង់ចេញពីសៀវភៅរបស់ក្រសួងអប់រំនឹងយកមកចែកជូនជាងយើងកុំឲ្យខាត់ពេលយីចូលទៅកាន់តែម្ដងទៅបាទទី1គឺសែន1មានន័យឃ្លាទៀតបាទលំហាត់គំរូនឹងសរុបសែននឹងគឺមានន័យឃ្លាទៀតសរុប480បាទនឹងនុយក្លូទីតប្រភេទ A នេះគឺមាន100អញ្ចឹងយើងស្គាល់នុយក្លូនុយក្លូទីតសរុបនឹងនុយក្លូទីតប្រភេទ A របស់ Z នឹងហើយ INM គឺចំឡងគឺសំយោគបាទចាញ់ពី Z នោះគឺមានរីបូនុយក្លូទីតអ៊ុយយើងស្គាល់អ៊ុយ50និង C 60អញ្ចឹងហើយក៏គេឲ្យយើងរកប្រវែងដែលសំយោគចាញ់ពី Z នឹងថាតើមានប្រវែងប្រមាណយើងគាត់ចេះដឹងហើយប្រវែង Z វាស្មើនឹងប្រវែងរបស់ INM បាទសំណួរខគឺរោគនុយក្លឿទីតប្រភេទផ្សេងផ្សេងទៀតរបស់ INM នេះអញ្ចឹងយើងស្គាល់អ៊ុយស្គាល់សេយើងអត់ស្គាល់សេសេបាទសំទោស A និង Z ចំពោះខវិញគឺយើងរោគសមាមាត្រជាភាគរយនៃរីបូនុយក្លឿទីតប្រភេទនីមួយៗគឺយើងរោគភាគរយវាយើងស្គាល់ខាចំសំណួរខនេះយើងស្គាល់អស់ហើយអញ្ចឹងយើងគ្រាន់តែយកវាចែកនឹងសមាមាត្រជាភាគរយមកបាទសំណួរខគឺគណនាចំនួនអាមីណូអាស៊ីតបាទដែលមាននៅក្នុងម៉ូលេគុលប្រូតេអ៊ីនដែលសំយោគចាញ់ពីសែននេះអញ្ចឹងសែននេះដែលសំយោគបានប្រូតេអ៊ីនហ្នឹងក៏មានអាមីណូអាស៊ីតចំនួនប៉ុន្មានហ្នឹងតាមរូបមន្តមកហើយងោគឺរកម៉ាស់បាទយើងស្គាល់ចំនួនអាមីណូអាស៊ីតយើងអាចរកម៉ាស់ប្រូតេអ៊ីនបានហើយសំណួរចគឺរកអាអ៊ីនតេដល់យើងដឹងថាអាអ៊ីនតេគឺរោគ INT ដែលចូលរួមក្នុងការសំយោគប្រូតេអ៊ីននេះគឺយើងដឹងថា INT 1ស្មើនឹងអាមីណូអាស៊ីត1ដូច្នេះយើងស្គាល់អាមីណូអាស៊ីតនៅសំណួរខហើយប្រកបជាអាចរោគបានហើយជាងយើងទៅមើលចម្លើយតែម្ដងទៅបាទទី1គឺយើងរោគប្រវែងដោយសំយោគចេញបាទ INM ដែលសំយោគចេញពីសែន1នេះបាទអញ្ចឹងយើងស្គាល់នុយក្លឿទីតសរុបបាទបំរាប់នុយក្លឿទីតសរុបរបស់សែនគឺស្មើ480ហើយយើងត្រូវវិចារថា INM ចម្លងចាញ់ពីក្រមចម្លងចាញ់ពីច្រវាក់មួយខាងនៃរបស់ Z នឹងដូច្នេះ ribonucleotide របស់ INM គឺត្រូវតែចែកនឹង2ពីព្រោះវាចម្លងតែមួយខាងទេនេះសារនៃ Z យើងមាន2ច្រវាក់មាន2ខ្សែអញ្ចឹងដូច្នេះយើងយក480ចែកនឹង2ស្មើនឹង240ដោយ ribonucleotide X1 គឺមានប្រវែង 0.34 nanometerអញ្ចឹងយើងយកអានីរីបូនុយក្លេអូទីតជំសរុបនឹងគុណនឹង 0.34 ណានូម៉ែត្រទៅយើងឃើញ 81.6 ណានូម៉ែត្រអាហ្នឹងបើគេអត់ប្រាប់យើងថាប្រមាណណានូម៉ែត្រទៅយើងប្រើខ្នាតណានូម៉ែត្រហ្នឹងតែម្ដងទៅសំណួរខគឺរោរីបូនុយក្លេអូទីតប្រភេទផ្សេងផ្សេងទៀតបាទយើងស្គាល់អាសែនបាទអារបស់សែនតែយើងអត់ស្គាល់អារបស់ INM ទេប៉ុន្តែយើងដឹងថាអ៊ុយគឺមាន50ហើយ C របស់ INM មាន60អញ្ចឹងយើងរកតាមគោលការណ៍បំពេញបាសគឺ A ស្មើ T C សំទោស A បំពេញឲ្យ T C បំពេញឲ្យ Z អានេះនៅក្នុង Z ណាអញ្ចឹងដូច្នេះ A គឺស្មើ T C ស្មើ C កាលណាយើងស្គាល់ A Z វាស្មើនឹងយើងស្គាល់ T Z ហើយអញ្ចឹងយើងអាចទាញរក C Z បានយើងទាញរក C Z យើងត្រូវយកនុយក្លូទីតរបស់ Z ចែកនឹង2ដល់ឲ្យដាក់ឲ្យ A យើងដូច្នេះ C ស្មើនឹង480នឹង
នុយក្លេអ៊ទីតសរុបចែកនឹង2 ដល់ 100ដែលជានុយក្លេអ៊ទីតរបស់ A Z ហ្នឹងគឺយើងរកឃើញ140 C ស្មើ Z ស្មើឲ្យ140បាទដោយសារតែចង្វាក់មាន2ខ្សែជាចង្វាក់2ខ្សែចង្វាក់ Z ហ្នឹងគឺជា2ខ្សែហើយ ANM គឺចម្លងចាញ់តែម្ខាងទេដូច្នេះ AZ គឺស្មើទៅនឹង A របស់ ANM បូកនឹង U យើងស្គាល់ U ទៅអត់ដូច្នេះយើងទាញរក A នាំឲ្យយើង AZ ដល់ឲ្យ U មាន50ដូច្នេះ AZ ស្មើ50ដែរបាទហើយ C វិញ CZ ក៏ស្មើនឹង CZ ដែរ C ស្មើនឹង Z បាទប៉ុន្តែស្មើនឹង C បូកឲ្យ Z របស់ ANM យើងស្គាល់ Z យើងស្គាល់ C របស់ ANM ស្មើ60នេះដូច្នេះយើងអាចទាញបាន140ដល់ឲ្យ60ស្មើ80បាទដូច្នេះ ribonucleotide របស់ ANM ដែលយើងអាចស្គាល់ផ្សេងទៀតនេះគឺមាន A ស្មើ50ហើយ Z ស្មើ80ងាយបាទកូវិញគឺរកសមាមាត្រជាភាគរយនៃ ribonucleotide ប្រភេទនីមួយមួយយើងដឹងថា ANM ជាចង្វាក់តូលហើយហើយមាននីក្លេអ៊ទីតតែ4នេះ4ប្រភេទនេះដូច្នេះបើយើងបូកអាទាំង4ប្រភេទហ្នឹងគឺស្មើ100ភាគស្មើ100ទៅអត់យើងបូកភាគរយទាំងអស់វាគឺស្មើ1ស្មើ100ហើយបើយើងបូកចំនួននីក្លេអ៊ទីតវាគឺស្មើឲ្យនីក្លេអ៊ទីតសរុបអញ្ចឹង60បូកឲ្យ80បូក50បូកឲ្យ50ហ្នឹងស្មើ240 240នេះគឺជានុយក្លេទីតសរុបដូច្នេះភាគរយគឺងាយទេយកចំនួននុយក្លេទីតគុណនឹង100ចែកឲ្យចំនួននុយក្លេទីតសរុបយើងឃើញហើយបាទមាន25 80គុណនឹង100ចែកឲ្យ140គឺស្មើ 33% 33.3 ហ្នឹងហើយ ANM របស់ភាគរយ A ហ្នឹងគឺមាន50គុណនឹង100ចែក240គឺស្មើ 20.83 បាទដូច្នេះសមាមាត្រនុយក្លេទីតរបស់យើងគឺមានស្មើឲ្យ 20% C 25% Z 33.3% A ស្មើនឹង% U គឺស្មើ 20.83% គឺដូចគ្នាចំនួនខគឺយើងរកចំនួនអាស៊ីតអាមីណេនៅក្នុងម៉ូលេគុលប្រូតេអ៊ីនអានឹងយើងឲ្យយើងវាចាមកថាដោយត្រីធាតឬក៏មួយកដងនេះ1របស់ ANM គឺត្រូវនឹងអាស៊ីតអាមីណេ1កូដង stop គឺយើងមិនរាប់ហើយអាស៊ីតអាមីណេដែលសំយោគនៅក្នុងកូដងផ្ដើមគឺត្រូវផ្ដាច់ចាញ់នៅពេលដែលបញ្ចប់ការសំយោគប្រូតេអ៊ីនយើងវាចាប៉ុណ្ណឹងមកហើយយើងទាញបានចំនួនអាស៊ីតអាមីណេហ្នឹងគឺស្មើឲ្យនុយក្លេអ៊ទីតសរុបរបស់ ANM ចែកឲ្យ3គឺដកឲ្យ2ចេញបាទអញ្ចឹង240ចែក3ដក2ស្មើនឹង78អាមីណូអាស៊ីតបាទចំណាយស្រួលចំនួនងោគឺយើងរកម៉ាស់ប្រូតេអ៊ីនដែលសំយោគដោយសារនឹងយើងស្គាល់ថាអាស៊ីតអាមីណេ1គឺមានម៉ាស់110ខ្នាតកាបូនអញ្ចឹងប្រូតេអ៊ីនទាំងអស់នឹងយើងយកចំនួនអាមីណូអាស៊ីតទាំងអស់នៃប្រូតេអ៊ីននឹងគុណនឹង100 110ទៅយើងឃើញបាទ85 80ខ្នាតកាបូនដូច្នេះម៉ាស់ប្រូតេអ៊ីនគឺ8580ខ្នាតកាបូនសំនួរចោអស់សំទោសចម្លើយចោគឺរកចំនួន ANT ដែលចូលរួមនៅក្នុងការសំយោគប្រូតេអ៊ីនបាទយើងវាចាមកថា ANT 1ដឹកនាំដោយអាស៊ីតអាមីណេយថាប្រភេទ1បាទនៅក្នុងពេលសំយោគប្រូតេអ៊ីន
អញ្ចឹងចំនួន INT ស្មើនឹងចំនួន amino acid របស់ protein បូកឲ្យ1យើងមាន75បូកឲ្យ1ស្មើនឹង75ស្មើនឹង79អញ្ចឹងយើងមានលំហាត់អនុវត្តសម្រាប់ឲ្យយើងធ្វើការសិក្សារៀនធ្វើចុះហើយខ្ញុំនឹងមានវីដេអូទៅអនាគតបាទខ្ញុំមានពេលទំនេរខ្ញុំនឹងធ្វើវីដេអូក្នុងការបកស្រាយលំហាត់នីមួយៗហ្នឹងទី1គឺរោគមូលគេមាន molecule INM ដែលមានទំនាក់ទំនងនុយក្លេអ៊ីដដូចខាងក្រោមគឺ A ស្មើឲ្យ4 U បាទអានេះលក្ខណៈគណិតវិទ្យាហើយបាទបើ U ចែកឲ្យ Z ស្មើ 1/5 ហើយ Z ចែកឲ្យចែក Z ស្មើ 1/2អញ្ចឹងគេមានសំណួរមួយឲ្យរកចំនួននៃក្លូទីតប្រភេទនីមួយៗរបស់អង្កត់ ADN នេះបាទដែលសំយោអរបស់ ADN ដែលកំណត់សំយោ INM នេះអញ្ចឹងគេឲ្យរកភាគរយនៃក្លូទីតនីមួយៗរបស់ ADN អញ្ចឹងគេឲ្យរក A T C ហើយនឹង Z បាទហើយសំណួរទី2គឺសែន1មានផលបោនៃក្លូទីតប្រភេទ C និង Z ស្មើនឹង 75% បាទនៃនុយក្លូទីតទាំងអស់ហើយមានសម្ព័ន្ធអ៊ីដ្រូសែនប្រហែលនេះគេប្រាប់សម្ព័ន្ធអ៊ីដ្រូសែនមកអាហ្នឹងគេប្រាប់សែនឬក៏ ADN គឺដូចតែគ្នាទេបាទអញ្ចឹងគេសួររកកចំនួននុយក្លូទីតប្រភេទនីមួយរបស់សែនអញ្ចឹងដូចគ្នាដែរគឺ AT AT C និង Z ចំនួនខគឺគណនាប្រវែងសែនបាទគឺជាមីក្រូម៉ែត្របើយើងគណនាយើងប្រើរូបមន្ត0.34 ណាណូម៉ែត្របាទយើងរកឃើញណាណូម៉ែត្រចម្លើយគឺណាណូម៉ែត្រយើងត្រូវបំបែកទៅមីក្រូម៉ែត្របាទសំណួរទី2អសំទោសសំណួរទី3គឺសែន1មានប្រវែងពុកគេប្រាប់ប្រវែងមក680ណាណូម៉ែត្រហើយសែននឹងកំណត់សំយោ INM1 ដែលមានទំនាក់ទំនងរីបុននៃក្លឿទៀតដូចខាងក្រោមគឺ2A បូក 3.3C វាស្មើនឹង 3Z ដល់ឲ្យ 2U អញ្ចឹងសំណួរកគេឲ្យគណនាចំនួននៃក្លឿទៀតប្រភេទនីមួយៗរបស់សែននឹងបាទគឺ ATCC ណាបាទ ATCC បាទ CZ ហើយសំណួរខគណនាចំនួននៃក្លឿទៀតប្រភេទមួយមួយរបស់INM គឺរក AUI CZ បាទបើគេដឹងថា INM នឹងមានផលដករវាង A និង UI ស្មើ300អញ្ចឹង A ដក UI ស្មើ300បាទហើយផលដករវាង C និង Z C ដក UI C ស្មើឲ្យ200អានឹងគឺត្រូវប្រើប្រមាណវិធីណាគណិតវិទ្យាសំណួរទី4គឺក្នុងចង្វាក់មួយខាងរបស់ molecule ADN មាននុយក្លូទីតប្រភេទ C បាទ200ចង្វាក់មួយខាងណាបាទនឹងនុយក្លូទីតរបស់ប្រភេទ Z បាទកន្លែងនេះដាក់ Z ចុះស្មើឲ្យ4000 2000ស្មើនឹង4នឹងប្រភេទ Z 4000បើគេដឹងថានុយក្លូទីតគេដឹងថា molecule ADN នេះមាននុយក្លូទីតប្រភេទ A 30% បាទគេអាចប្រាប់ A ទេគេប្រាប់ CZ តែគេប្រាប់គេប្រាប់ A ភាគរយជា A នៃក្លូទីតទាំងអស់នេះអញ្ចឹងគេប្រាប់ភាគរយ A ប៉ុន្តែគេអាចប្រាប់ចំនួនទេបាទមើលតើយើងអាចរកមិនបានអញ្ចឹងសំណួរកគឺឲ្យគណនាចំនួននុយក្លូទីតទាំងអស់របស់ Z ហ្នឹងគឺ A T C Z
ហើយសំណួរខគឺនៅពេល ADN ស្វ័យតម្លើងទ្វេតើត្រូវការនុយក្លេអ៊ីដសេរីប្រមាណអញ្ចឹងអឺ M' ហ្នឹងយើងរក M' នុយក្លេយើងរកនុយក្លេអ៊ីដសរុបមកហើយត្រូវហើយវាផ្ដាច់សម្ពន្ធអ៊ីដ្រូសែនអស់ប៉ុន្មានអាហ្នឹងបើយើងរកចំនួននុយក្លេអ៊ីដសេរីហើយយើងរកអឺយើងស្គាល់ចំនួននុយក្លេអ៊ីដសរុបបាទ ATCC ហ្នឹង M ធំហ្នឹងហើយយើងរកសម្ព័ន្ធអ៊ីដ្រូសែននៅក្នុង M ធំទៅយើងរកដឹងថាតើ M ធំទៅផ្ដាច់សម្ព័ន្ធអ៊ីដ្រូសែនប្រមាណហើយបាទ5គឺអង្កត់ ADN 1មាននុយក្លេអ៊ីដប្រភេទ A ស្មើ600000ហើយនៅក្នុងអង្កត់ ADN នោះមាន A បូក T ចែកឲ្យ C បូក Z ស្មើ 2/3 បាទអញ្ចឹងគេប្រាប់ A ហើយគេប្រាប់ A ប៉ុន្តែជាប់អាញ៉ាត់ TZZ បាទចឹងសំណួរកគឺឲ្យរកនុយក្លេអ៊ីដ ATCC ហ្នឹងបាទហើយសំណួរខនៅពេលដែល ADN ហ្នឹងស្វ័យតម្លើងទ្វេ3ដងគឺត្រូវការនុយក្លេអ៊ីដសេរីចំនួននីមួយៗចំនួនប្រមាណអញ្ចឹងគេឲ្យរកនុយក្លេអ៊ីដសេរីនីមួយៗគឺរក A' T' បាទ C' បាទនិង Z' បាទសំណួរកគឺគណនាប្រវែងដែលប្រវែង ADN កូនទាំងអស់គឺជាមីក្រូម៉ែត្របាទអញ្ចឹងប្រវែងរបស់ ADN កូនទាំងអស់ដែល ADN កូនវាប្របែកទៅគឺដូចគ្នាទេបាទគឺមានប្រវែងដូចគ្នាទេដូច្នេះប្រវែងវាតែមួយឯងទាំងអស់ក៏ដោយគឺប្រវែងយើងរកតែរកឃើញតែយើងរកតែប្រវែង M មករបស់ M មកយើងអាចវាស្មើនឹងពោះនុយក្លេអ៊ីដរបស់ M ស្មើនឹងនុយក្លេអ៊ីដរបស់កូនបាទរបស់មេបាស្មើនឹងនុយក្លេអ៊ីដរបស់កូនវាអំព្រីមនេះគឺមានប្រវែងស្មើគ្នាទេបាទទី6គឺនៅក្នុង molecule ADN 1គឺមានសម្ព័ន្ធ hydrogen សរុបចំនួន800000អ80000សំដៅហើយមានចំនួននុយក្លេអ៊ីដប្រភេទ C ស្មើនឹង C ច្រើនជាងបាទ C ហ្នឹងគឺច្រើនជាង2ដងនៃនុយក្លេអ៊ីដ A T បាទA ឬក៏ T នឹងឯងបាទពោះ A វាស្មើ T C ស្មើ C នឹងធម្មតាវាបាទ C អាចស្មើឲ្យ2 2A អញ្ចឹងមកបាទសំណួរកគឺរកនុយក្លេអ៊ីដប្រភេទនីមួយៗគឺ ATCC បាទសំណួរខរកម៉ាស់ molecule ADN បាទយើងម៉ាស់ molecule ADN យើងមើលរូបមន្តមុនទៅបាទយើងគន់ទៅយករក M M ធំរបស់វាហើយយើងគន់នឹងមក molecule វាដូច100ប្រមាណ120 110ខ្ញុំផ្លេចបែរបាទចាំមើលខ្ញុំធ្វើវីដេអូនឹងខ្ញុំនឹងទៅស្រាវជ្រាវឡើងវិញ110នឹងគឺ110នឹងគឺតាកតោនឹងនុយក្លេអ៊ីដទេបាទខ្នាតកាបូនបាទ110ខ្នាតកាបូននឹងគឺតាកតោនុយក្លេអ៊ីដទេបាទកុំអោយច្រឡំចំពោះខោចំពោះសំណួរកគឺរកចំនួនចំហៀនបាទអានឹងយើងមើលតាមកន្លឹះក្នុងការវីដេអូមុនណាតេតងនឹងកន្លឹះក្នុងការដោះស្រាយលំហាត់នឹងយើងមានរូបមន្តហើយជំហានមួយជំហានមានប្រមាណនុយក្លេអ៊ីដអញ្ចឹងបាទសំណួរទី7គឺគេឲ្យប្រវែងរបស់សែននឹងគឺជាណាមីលីម៉ែត្រហើយគេសួររកថាតើសែនខាងលើនេះអាចចម្លងក្រម molecule protein 1
ដែលមានអាមីណូអាស៊ីតស្មើនឹងប្រមាណគេសួរចំនួនអាមីណូអាស៊ីតដូច្នេះដើម្បីយើងដឹងចំនួនអាមីណូអាស៊ីតយើងត្រូវដឹងចំនួនអាមីណូសំទោសនុយក្លេអូទីតរបស់ INM សិនបាទឬក៏ស្គាល់ចង្វាក់មកខាងរបស់ INM ដូច្នេះយើងត្រូវរក M ហើយយើងរក M តូចរបស់ INM សំណួរខគេថាតើមូលក្លេអូទីត INM ដែលសំយោគចេញពីសែននេះមាននុយក្លេអូទីតប្រមាណនេះសំណួរនឹងបញ្ច្រាស់វិញឯងបាទហើយមានប្រវែងប្រមាណមីក្រូម៉ែត្របាទអញ្ចឹងយើងត្រូវរកអញ្ចឹងនៅក្នុងនេះគឺយើងរក M បន្តមកទៀតយើងរកចំនួនអាមីណូអាស៊ីតហើយយើងមករក M តូចបាទ M តូចតែជាបាទជានុយក្លេអូទីតរបស់ INM នេះហើយនឹងប្រវែងរបស់វាយើងតាមពិតប្រវែងវាយើងគាត់ទៅប្របែក2មីលីម៉ែត្រហ្នឹងមកមីក្រូម៉ែត្រមកពីព្រោះប្រវែងរបស់សែនស្មើនឹងប្រវែងរបស់ INM បាទសំណួរកោគឺតើចាំបាច់ត្រូវមានម៉ូលេគុល AN ដែលនាំ INT នេះប៉ុន្មានដើម្បីចូលរួមសំយោគប្រូតេអ៊ីននៅកំណត់សំយោគដោយសែនខាងលើអញ្ចឹងយើងស្គាល់ចំនួនអាមីណូអាស៊ីតទៅអត់កណៈជាស្គាល់អាមីណូអាស៊ីតយើងអាចរក INT ឃើញហើយដោយសារ INT 1ស្មើ1អាមីណូអាស៊ីតហើយបូក1ទៅឃើញ INT ហើយសំណួរទី8គឺសែន1មាននុយក្លេអូទីតចំនួន380សំទោស3800នៅលើច្រវាក់ទី1បាទច្រវាក់ទី1របស់វាគឺមាននុយក្លេអូទីត A ស្មើ26ហើយនៅលើច្រវាក់ទី2មាននុយក្លេអូទីត A ស្មើ80អសំទោស 18% ហេអានខុសរហូតណាសំណួរកអបាទគឺគណនាចំនួននុយក្លេអូទីតប្រភេទនីមួយៗរបស់សែនគឺ ATCC ហើយចំនួនខរោគសម្ព័ន្ធអ៊ីដ្រូសែនសរុបរបស់សែនបាទហើយសំលេខ9គឺគេមានអង្កត់ ADN2 ដែលមាននុយក្លេអូទីតសរុប5400អង្កត់ទាំងពីរនេះគឺដំឡើងធ្វើជាបន្តបន្ទាប់ដោយមានចំនួនដងស្មើគ្នាហើយបង្កើតបាន ADN កូនមួយចំនួនដែលមានប្រវែងសរុបបាទគឺប្រវែងរបស់ ADN កូនហើយសំណួរកគឺគេថាតើអង្កត់ ADN មួយមួយនឹងតម្លើងធ្វើប៉ុន្មានដងបើយើងស្គាល់ប្រវែងរបស់ ADN កូនយើងស្គាល់នុយក្លេអូទីតរបស់ ADN កូនដូច្នេះយើងអាចរកចំនួនដងបានដល់យើងបញ្ច្រាស់សមីការមកវិញមកសំណួរខគឺគេថាតើអង្កត់ ADN នីមួយៗមានប្រវែងប៉ុន្មានបាទគឺប្រវែង ADN នីមួយៗគឺស្មើតែគ្នាទេបាទបើសិនគេដឹងថាអង្កត់1មាននុយក្លេអូទីតលើសអង្កត់ទី2ចំនួន600អញ្ចឹងកាលណាគេប្រាប់អញ្ចឹងគឺអង្កត់ទី1គឺប្រកបជាខុសប្រវែងវាខ្លីជាងអង្កត់អង្កត់ទី2វែងជាងនេះសាវិកដាក់ថាលើសបាទអញ្ចឹងវាវែងជាងអង្កត់ទី2ហើយដូច្នេះយើងត្រូវរកចំនួនជាក់លាក់មួយមកបាទសំណួរមានតែប៉ុណ្្នឹងទេបាទបើចង់ធ្វើមើលការដោះស្រាយយើងអាចតាមដានទៅខ្ញុំនឹងធ្វើកំណែនៅលំហាត់នីមួយៗហ្នឹងនៅពេលដែលខ្ញុំតនេខ្ញុំធ្វើឲ្យបាទសូមអរគុណ